បាទសូមអរគុណសម្រាប់មេរៀនទី19សម្រាប់ថ្ងៃនេះលោកអ្នកបងប្អូនជាមេរៀនចុងបញ្ចប់នៃសៀវភៅគេហៅថា method បុកវ័នបាទលោកអ្នកបងប្អូនដែលតែងតែព្យាយាមហាត់រៀនលេងកំសាន្តដោយខ្លួនឯងនៅគេហដ្ឋានក៏ដូចជាការតាមដានព្យាយាមជាមួយនឹងមេរៀនខ្ញុំចាប់ពីដើមមេរៀនទី1រហូតដល់មេរៀនចុងបញ្ចប់នៃសៀវភៅបុកវ័ន method បុកវ័នមេរៀនទី19បាទយើងនៅមានមេរៀនរបស់បុកធូបបន្តទៀតប៉ុន្តែថ្ងៃនេះខ្ញុំសូមបង្ហាញទៅលើរបៀបនៃការប្រើប្រាស់អក្សរ minor នៅក្នុងមេរៀនទី18លោកអ្នកបងប្អូនបានស្គាល់នៃការប្រើប្រាស់អក្សរ re minor ឥឡូវនេះលោកអ្នកបងប្អូនបានបន្ថែមទៅលើរបៀបនៃការប្រើប្រាស់អក្សរ sol minor លោកអ្នកបងប្អូនប្រសិនបើមានសៀវភៅលោកអ្នកបងប្អូនតាមដានការប្រើប្រាស់ឬលើទម្រង់ប្រភេទនៃ org វាមាន2ដូចជា mac យ៉ាងមហាហើយនិង mac casio សម្រាប់ mac យ៉ាងមហាលោកអ្នកបងប្អូនប្រើខ្ទង់ហ្វាឌីយ៉េហើយនឹងសល់លោកអ្នកបងប្អូនបានជាអក្សរសុនមីណាបើសិនបើលោកអ្នកបងប្អូនប្រើកាស្យូលោកអ្នកបងប្អូនចិច្ចពីរខ្ទង់ដែរដូចគ្នាដែរប៉ុន្តែយើងចិច្ចខ្ទង់សល់និងខ្ទង់ឡាសម្រាប់ដៃឆ្វេងយើងហៅថាអូតូខលឬខលសម្រាប់អក្សរហារ៉ាសុតខាត់គីនៅក្នុងមេរៀននេះសូមការអនុញ្ញាតជាមួយនឹងបទចម្រៀងមានចំណងជើងថាជីស្ប្រៃសងបាទអញ្ចឹងគេណែនាំលោកអ្នកបងប្អូនឲ្យប្រើជាប្រភេទចង្វាក់ rock ហើយនឹង jazz organ បាទ jazz organjust organ លោកអ្នកបងប្អូនប្រសិនបើនៅក្នុងម៉ាកយ៉ាងមហាលោកអ្នកបងប្អូនប្រើប្រាស់នៅលើទម្រង់យកចង្វាក់ organ នៅក្នុងនេះយើងយក organ ដូចសំឡេង organ ហើយយើងជ្រើសរើសយកពាក្យមួយឈ្មោះទៅ just organ អូខេហើយចង្វាក់ដែលយើងប្រើយើងយក rock បាទ sweet rock ឬក៏ full rockមក21កានបាទសូមអរគុណអញ្ចឹងខ្ញុំបានជ្រើសរើសប្រភេទចង្វាក់ដែលស្ថិតនៅក្នុង folder មួយឈ្មោះតា rock អញ្ចឹងនៅក្នុង rock មានច្រើនណាស់បងប្អូនវាមាន group pop មាន ballad មាន ballroom មាន dance ឬមាន rock ចុះលោកអ្នកបងប្អូនគ្រាន់តែយកប្រភេទចង្វាក់ទាំងអស់នោះមកជ្រើសរើសបាទជ្រើសរើសចង្វាក់នៅក្នុងនោះអញ្ចឹងសូមការអនុញ្ញាតទៅជាមួយគ្នាបែបយើងលេងជាមួយនឹង metronome ជាលោកអ្នកបងប្អូនឆ្ងល់ទៅលើទម្រង់បែបមឺស៊ីនេះយើងឃើញមានហ្វាការ៉ាហ្វាធងជូកហ្វាឌីយ៉េប៉ុន្តែដល់ឡៃនៅខាងក្រោយយកអត់មានដាក់រុកឌីយ៉េឬក៏ធងជូកទេប៉ុន្តែឥទ្ធិពលនៅក្នុងរង្វង់ក្នុងមួយបន្ទប់ឬក៏មួយមឺស៊ីហ្នឹងគឺណោតនៅខាងក្រោយឈ្មោះហ្វាដូចគ្នាដែរប៉ុន្តែគឺយើងប្រើលើទម្រង់ខ្ទង់ហ្វាឌីយ៉េដែរពីព្រោះឥទ្ធិពលនៅឌីយ៉េនៅពីមុខបាទមានណាក្នុងមួយមឺស៊ីហ្នឹងគឺប្រសិនបើយើងឃើញ diva ដែលយេះនៅពីមុខហើយ note ខាងក្រោយឲ្យតែមានឈ្មោះ note fa ទោះបើមិនដាក់ diva ក៏ដោយក៏យើងត្រូវចុច fa diva ដែរបាទសូមម្ដងទៀត1 2 3 4 បាទសិតតា fa ចេះបាទអញ្ចឹងសូមការអនុញ្ញាតទៅជាមួយគ្នាវ៉ា
แบบงี้ๆสู้ๆนะบ่าวๆบ่าបន្តមកយើងនឹងចូលមកទំព័រទី57យើងនិយាយអំពីចង្វាក់3លើ4បាទប្រសិនបើអ្នកបងប្អូនមានសិភ័យលោកអ្នកបងប្អូនងាយស្រួលក្នុងការរៀបចំទៅតាមចង្វាក់បាទនេះជាចង្វាក់3លើ4បាទយើងប្រើជាសំឡេងណានៅក្នុងនេះគេណែនាំចង្វាក់វ៉ាល់សំឡេងស៊ីនស៊ីនលោកអ្នកបងប្អូនអាចរកពាក្យមួយស៊ីនខាងចុងអូខេអូខេនៅក្នុងស៊ីនមានសំឡេងច្រើនលោកអ្នកបងប្អូនអាចចាប់អារម្មណ៍ទៅលើសំឡេងមួយណាក៏បានណាសំខាន់ឲ្យតែសំឡេងហ្នឹងកុំវល់កុំប្រសែកប្រសាចឬក៏ស្ដាប់មិនបានឲ្យសំឡេងឮមកច្បាស់ដាច់អូខេចុះខ្ញុំសុំទៅអនុញ្ញាតទៅច្បាស់3 1 2លោកអ្នកបងប្អូនប្រហែលជាឆ្ងល់ហេតុអីបានគេតែងតែរាប់សិនបានគេចាប់ដើមចាប់ដើមលេងពីព្រោះគេចង់បង្ហាញថាតើណោតដំបងដែលចេញណាចេញពីចង្វាក់ទីប្រមាណនៃចង្វាក់3លើ4អញ្ចឹងមានណាប្រសិនបើយើងឃើញមកណោតអញ្ចឹងណោតនេះច្បាស់ជាចេញនៃចង្វាក់ទី3អញ្ចឹងយើងទៅរាប់ចោលសិន1 2 3 1 2សូមអរគុណលោកអ្នកបងប្អូនប្រហែលជាឆ្ងល់លោកអ្នកបងប្អូនឃើញណោត C បើថាហេតុអីមិនយើងមិនចុច C យើងទៅចុច C ខ្ទង់ពណ៌ខ្មៅដោយព្រោះយើងឃើញសញ្ញាដែលនៅពីមុខវិភេទសញ្ញាដែលនៅពីមុខនេះលោកអ្នកបងប្អូនឃើញសញ្ញា B mol ឬក៏ flat flat ហ្នឹងគឺចង់សម្ដៅទៅលើខ្ទង់ពណ៌ខ្មៅដែលយើងរាប់ថយក្រោយបាទមានន័យចឹងលោកអ្នកបងប្អូនបាទសំខាន់អញ្ញាទៅជាមួយគ្នាយើងរាប់3ដូចគ្នាដែរ1 2 3 1 2សូមអរគុណបន្តមកលោកអ្នកបងប្អូនគេបង្ហាត់បង្ហាញលោកអ្នកបងប្អូនស្គាល់ពីអាកោឡាម៉ាសើបាទលោកអ្នកបងប្អូនយល់ពីរបៀបនៃការចាប់ហើយគឺឡាម៉ាសើអូខេសំខាន់អនុញ្ញាតទៅទំព័រចុងក្រោយបាទ58 59ចូលមកដល់ចំណុចចុងក្រោយលោកអ្នកបងប្អូននឹងឃើញបទចម្រៀងនៃការលេងនៅក្នុងទម្រង់ដដែលចាប់ពីទម្រង់នេះមកលោកអ្នកបងប្អូននឹងឃើញសញ្ញាមួយទៀតគេហៅថា The Natural Sign ភាសាមួយគេហៅថាគេហៅថា BK BK ជាភាសាមួយដែលយើងប្រើនៅក្នុងទម្រង់ជាភាសាភ្លេងលោកអ្នកបងប្អូនធ្លាប់ឮសញ្ញា BK គឺចង់សម្ដៅទៅលើខ្ទង់ពណ៌សព
ពេលកណៃយើងនិយាយទៅលើ ฟ้าฟ้าฟ้าดิเจฟ้าดิเจบ่ามีฟ้าเบกาฟ้าดิเจฟ้าดอดมีไอนั่นคือฟ้าเบกาข้างใกล้คือฟ้าดิเจบ่าให้ตะเปฟ้าดิเจคือฟ้าเบกามีในถ้าอัตติปลนอดในมุนเกคือมีอัตติปลมุนเก บ่าปะต่อมาบ้านนอดในข้างใกล้ตาวิจิประเภทมีภ្ជាប់នៅជាមួយអាការៈពិភេទសញ្ញាអ្វីតើនៅអ្នកបងប្អូនបាទបើវានៅពីមុខនិយាយហើយខាងក្រោយគេចង់ឲ្យវាទៅជាបេកាលុត្រាតតដល់គេដាក់សញ្ញាបេកានៅពីក្រោយបាទបាទនេះគឺជាលក្ខណៈលើកលើកយកបានបង្ហាញលោកអ្នកបងប្អូនចង់ឲ្យយល់ពី តាក់ទងជាមួយនឹងការប្រើប្រាស់សញ្ញាបេកាឬក៏ឌីជេសបាទសូមអរគុណសម្រាប់មេរៀនសម្រាប់នេះហើយយើងនឹងបន្តចុងក្រោយគេគឺណតចុងក្រោយគេគឺយើងលេងលក្ខណៈបែបអៀងច្បុកច្បល់ច្បុកច្បល់យ៉ាងម៉េចពីមានរ៉េហ្វាដែលនៅពីមុខនេះគឺហ្វាបេកាហ្វាឌីជេរ៉េមីហ្វាបេកាហ្វាឌីជេរ៉េរ៉េហ្វាបេកាហ្វាឌីជេបាទអញ្ចឹងលោកអ្នកបងប្អូនឃើញចាប់ដើមមេឡូឌីយើងចាប់ដើមមើលណា
สำหรับลักษณะโดยทารุณบองโอนจับดามสไปโยตะเลยระเบียบนาคาเล่งสมเล่งมีเมียนดีแยสเมียนเปียกาเมียนเปียมอลละนังละจังสำหรับนักนองเมเรียนบ่าจองกร้อยรุณบองโอนของจุลปีระเบียบนาคาปราปราสกอลพลอยในระเบียบนาคาเล่งจารึกในประเภทในนาวหรือก็อากอบเซ็งเซ็งรุณบองโอนอาจตำแหน่งตำนองหรือก็คอลมาเลยสลายยังขยมประสันบัจนาปรอมนังการเรียนได้ปตัวเรียนตามออนไลน์หรือก็นังแหลกนังการสไปน์ยนเมเรียนบันไทม์ชิวลงนับประปนไอจะต้องปีประปนบ่ายังเมียนแต่งโซนกายปีสายประใบสายประใบสายบุญโซนกายใบสายบุญมาไปปีสายบุญให้ชั้นแนลระบายยังยังเมียนปีชั้นแนลมหาเรียนให้นังเซตเรียนเพลย์ลงนับประปนไอตำแหน่งตำนองรอลสำนัวเซมเซมไปเปะปอนจมูกนังการเรียนเปะปอนจมูกนังจมนิ่งออกกระดองบ่าสำหรับนักเป็นนี้ขยมครูมหารัฐสมออกก้นสำหรับมาการตามด้านรอนเมเรียนจับรามปีเมเรียนตีมวยในสภาบกบอลลาฮอร์มาดอลเมเรียนตีดับรำบุญได้จบใจบันเทมเตียนนู้นลูกนักบอลบอลไอจำนายเปย์ไปเรียนบันเทมมาการฮัตเรียนไอสกอร์ปัจจัยกันเตะบานกันแต่ชราลูกนักบอลบอลยุลปีระเบียบนาการเล่นแต่งมาเรียมได้แต่งการอ่านหรือก็ปัจจัยกันเตะเซ็งเซ็งในขนมตุ่มรงในระเบียบในการเลี้ยงไอ้ปีรู้กันตลอดบาทสมออกก็สำหรับเมเรียนในการตามด้านเมเรียนเยอะขึ้นบ่าแต่เป็นนี้ขึ้นสมจุดเรียบบ่าสมออกก็